ទឹកលោកនឹងខ្ពស់ចិត្ត1ម៉ែត្រដែរបងប្អូនឃើញអញ្ចឹងណាដល់ហាលហើយកាត់នេះរាប់ហ្នឹងបងប្អូនព្រួយមានអ្នកខ្លះខូចណាឃើញគេហាលអញ្ចឹងដៃលពឹសណាមកដល់ទាញប៉ាត់របស់គេយកទៅជំរាបសួរពុកម៉ែបងប្អូនជាទីស្រឡាញ់ហើយនេះខ្ញុំមកថតបងប្អូនជាប្រដ្ឋខ្មែរនៅលើកប៉ាល់នៅពេលព្រឹកព្រលឹមបងប្អូនដោយសារតែពេលយប់នឹងភ្លៀងភ្លៀងអលឹមឥឡូវនេះខ្យល់ខ្លាំងណាស់និយាយពីខ្សែពុកចិត្តប្រប៉ិនក៏ដែរប៉ុន្តែពីក្បាលនឹងងាយយកខ្យល់ខ្លាំងពេកដាច់ឡើង2ខ្សែហើយបើបងស្រីម្នាក់នេះវិញគាត់កំពុងតែអង្គុយដោតមឹកដោយសារតែពីក្បាលនឹងងាយហ្នឹងប្តីគាត់ហើយនឹងគាត់នឹងឆ្លៀតស្ទូចមឹកស្ទូចពេលយប់ឡើងស្ទូចពេលព្រលឹមឡើងបានធ្វើចុះធ្វើការបដាលឆ្លៀតពេលឡើងពីធ្វើការអញ្ចឹងនាំគ្នាស្ទូចមឹកឲ្យពួកអីមឹកស៊ីទៅពេលយប់ពេលថ្ងៃគឺមានតែត្រីឯស៊ីហើយនេះគាត់ដោតហើយគាត់យកចងបយួរហាលគាត់ស្ទូចបានច្រើនណាបងប្អូនឃើញអញ្ចឹងគាត់ទុកហូបផ្សេងអាពេលហាលនេះយកទុកយកទៅផ្ទះយកទៅខ្មែរយើងខ្យល់បោកខ្លាំងមែនតែនអាទឹកសមុទ្រលូប្រៅលឺលខ្លាំងហើយទឹកលោកនឹងខ្ពស់ចិត្ត1ម៉ែត្រដែរបងប្អូនឃើញអញ្ចឹងណាដល់ហាលហើយកាត់នេះរាប់ហ្នឹងបងប្អូនព្រួយមានអ្នកខ្លះខូចណាឃើញគេហាលអញ្ចឹងដៃលពឹសណាមកដល់ទាញប៉ាត់របស់គេយកទៅ